បាទគូពី6មុនភ្លាមណាហើយខាំបាទមកដៃស្ដាប់យ៉ាបដូរដៃគូនេះអត់សង្ស័យអត់ឆាប់បីតាណាបងប្អូនបាទអត់ឡងគ្នាបែបនេះតាំងពីដើម បានចំនួន40ដងឈ្នះ34ដងចាញ់3ដងស្មើ3ដងធ្លាប់បដួលដៃគូប្រកួតឲ្យសន្លប់30ដងប្រកួតចុងក្រោយឈ្នះកីឡាករចិនដោយពិន្ទុគេមានសុខអំណាចនៅស្រុកស្រីសន្ធរខេត្តកំពង់ចាមបន្តិចទៀតនឹងថ្វាយបង្គំគ្រូតាមរបៀបឥន្ទ្រីសំណាញ់រិទ្ធវឹកហាត់នៅក្លឹបប្រដាល់ធុនសុភាគុណខ្មែរនៃសមាគមកីឡាករយុទ្ធពលខេមរៈភូមិន្ទបងវឹកដោយលោកគ្រូធុនសុភាអរលោកលោកស្រីនិងនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់ ខ្លាខ្មៅខេត្តកំពង់ចាមធូនមេងហូ យើងឈានចូលដល់គូឯកគូចុងក្រោយរបស់យើងសម្រាប់ការប្រកួតនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះបាទអ្នកកំពង់ចាមជួបកីឡាករមកពីម៉ារ៉ុកប្រកួតនេះទៅដល់បងប្អូនអ្នកខេត្តកំពង់ចាមផងបាទដែលជាអ្នកគ្រប់គ្រងរបស់គុណមេងហុងក៏ដូចជាបងប្អូនអ្នកខេត្តកំពង់ចាមដែលជាអ្នកគ្រប់គ្រងសម្ភារទៅដល់គុណគុណខ្មែរយើងក៏ធ្លាប់កំពង់ចាមបានទស្សនាជាមួយនឹងការប្រកួតកាលនោះបុណ្យចូលឆ្នាំថ្មីប្រពៃនៃជាតិខ្មែរហើយចំថ្ងៃលីហាលបាទលីហាល បាទថ្ងៃនេះហើយ ប្រចាំខេត្តកំពង់ចាមនោះខ្ញុំចាំដែរបានហូបលីហាដែរនៅខេត្តកំពង់ចាមបាទអញ្ចឹងក៏អរគុណបងប្អូននៅទីនោះដែលស្វាគមន៍និងគាំទ្រដល់ក្រុមការងារទូរទស្សន៍ជាតិតែតែគាំទ្ររាល់ការផ្សាយរបស់ក្រុមការងារទូរទស្សន៍ជាតិជាពិសេសគឺស្វាគមន៍គាំទ្រមកទស្សនាផ្ទាល់បាទជាមួយនឹងសង្វៀនគ្រុឌនៅពេលនោះសង្ឃឹមថាយើងនឹងបានជួបគ្នាជាថ្មីម្ដងទៀតបងប្អូននៅខេត្តកំពង់ចាមយើងបាទជួយ comment ម្នាក់មួយផងបាទនៅខេត្តកំពង់ចាមបាទ បាទអរគុណច្រើនបាទយ៉ាងណាយើងបាទបំបែអារម្មណ៍បាទបំបែចក្ខុរបស់ប្រិយមិត្តមកចាប់អារម្មណ៍ជាមួយនឹងការប្រកួតបាទនៅលើសង្វៀនបន្តអាខ្លាខ្មៅកំពង់ចាមបាទធុនមេងហុងបាទធុនមេងហុងនេះគឺចតគាត់ចាប់ផ្ដើមមកវឹកហាត់បាទត្រឹមតែគេហៅថារយៈពេលមិនជាវែងប្រហែលទេប៉ុន្តែគឺការអភិវឌ្ឍបាទសមត្ថភាពរបស់គាត់គឺលឿនបាទលឿនគួរឲ្យកត់សម្គាល់បាទប្រកួតតាំងតែពីគូដំបូងគូឆ្នាលគូបើកឆាកគូទី1រហូតមកដល់កំពុងតែឈរបច្ចុប្បន្ននេះគឺគាត់ប្រកួតនៅក្នុងតំណែងគូឯក main event បាទបាទហើយយើងចង់ចាំបានថាការប្រកួតដំបូងរបស់គាត់ដែលជាការផ្ដល់ឱកាសដំបូងឡើយនោះគឺឲ្យធុនមេងហុងទទួលបានប្រជាប្រិយភាពបកសោបបានឱកាសធំធំជាច្រើននោះគឺប្រកួតដំបូងឡើយក៏នៅជាការផ្ដល់ឱកាសពីសង្វៀនបាទទូទៅជាតិកម្ពុជាដូចគ្នាបាទធុនមេងហុងបច្ចុប្បន្ននេះគាត់កង់ធំរបស់គាត់នោះក៏គាត់ធ្វើបានល្អដូចគ្នាប៉ុន្តែអ្វីដែលគួរកត់សម្គាល់គឺណែគឺជាការប្រកួតតម្រង់បែបនេះមុខតាំងបាទដៃយន្តហើយសំខាន់នេះគឺគាត់ស្វិតបាទគាត់ធន់ហើយមិនយូរមិនឆាប់ទេបាទគាត់នឹងប៉ះជាមួយនឹងកីឡាករលំដាប់បាទលំដាប់មិនថាកីឡាករគុណគុណសធាដោយសារតែអ្នកប្រតាល់មកពីខេត្តកំពង់ចាមដូចគ្នាបាទម្នាក់ខ្លាសម្នាក់ខ្លាខ្មៅបាទធុនមេងហុងនេះឃើញថាពេលដែលគាត់ប្រកួតការបាទគាត់ប្រកួតពីច្រើនដៃគូរបស់គាត់មិនសូវចប់ទឹកប៉ុន្តែបើថាបាទបើសិនជាបងប្អូនជាក្រុមសារព័ត៌មានជា admin សភាគាត់វិញគេថាគាត់មិនសូវប្រកែមាត់ប្រហែលទេគេថាមិនសូវចេះនិយាយចេះតែវាយទៅបងណាបងបាទ គ្នា បាទ សង្ឃឹមថាមិនបំពេញលក្ខខណ្ឌនៃការប្រកួតបាទអរគុណណាស់បាទចឹងការប្រកួតកង់រៀម3ទឹកបងប្អូនណាបាទជួយគ្រប់គ្រងទាំងអស់គ្នាជាមួយនឹងកីឡាករទាំងពីរ ចៅក្រមត្រៀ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 មប្រុងព្រៀបប្រកួតគ្រុឌគុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងម៉ូរ៉ាកូកង់ចេញរៀមទឹកទី1 round 1 បាទទស្សនាទឹកទី1តែចូលមកភ្លាមហើយបាទអូយគាត់ហ្វេងរបស់អាយចាំណាទូធាក់ស្ដាប់មួយទៀតអូយតោះតាពីអាយចាំមួយដៃស្ដាប់ទៀតផឹកយកអាយ៉ាលឿនបែបនេះអាយ៉ាលឿនបែបនេះឲ្យសញ្ញាតែចូលមកវិញអូនអត់ចូលមួយដៃស្ដាប់របស់អាយចាំចាក់ជុំទៀតចាក់គ្រាចាក់ជុំមួយទៀតមួយដៃស្ដាប់របស់អាយចាំគាត់ស្ដាប់វិញអូនគាត់ហ្វេងពីអាយចាំគាត់ស្ដាប់វិញអូនលើដៃមួយដៃហ្វេងរបស់អាយចាំបាទម្ដងទៀតទាត់ក្រោមមួយទៀតបាទឯងស្ដាប់បដូរវិញរបស់មេហងបងប្អូនទាំងអស់បាទនេះបាទហើយចាំអត់គេដាក់ឲ្យចូលបយបាទបោះដៃទាត់តាមពីឲ្យចាំបាទតែបាយលឿនដែរឡារួមលុកដៃវិញរបស់បងប្អូនអូគ្នាកន្លែងនេះទៅបន្តទៀតនេះទាត់ក្រោមពីឲ្យចាំចាប់ជើងជុំរបស់តោដាក់ឲ្យស្ដាប់របស់គុណវិញហងតែឆ្វេងរបស់វិញហងទុកអាយ៉ាទាត់ឆ្វេងរបស់ឲ្យចាំ។ ដល់ដៃស្ដាំលើមួយទៀតទៅមកអាចចូលចាប់ចូលចាប់ទាក់សងស្ដាំមកវិញមួយដៃស្ដាំរបស់អាចារ្យមួយដៃស្ដាំទៅម្ដងមួយដៃស្ដាំនេះវិញហុងវិញហុងចាប់ឈ្មោះពីអាចារ្យកែងរបស់វិញហុងបាទប៉ុន្តែកែងចេញបានល្អនៅម្ដងទៀតវិញហុងដើរចូលមួយដៃឆ្វេងរបស់អាចារ្យទាត់ក្រោមមួយទៀតប៉ុន្តែបែបការរបស់វិញហុងអាចារ្យមកចាប់ដៃរបស់បានចាប់គុំរបស់អាចារ្យបាទលោកអាចារ្យណាក៏មកបាយបាទលោកតាមដល់គាត់តាមពីអាចារ្យខ្ញុំអាចចូលគាត់ឆ្វេងចូលឯស្ដាប់ទៅកែស្ដាប់ទៅមួយទៀតចាក់គុំរបស់អាចារ្យបាទចាក់គុំទីគុំរបស់វិញនោះលោកគ្រូស្អីក៏និយាយខ្មែរបន្តគាត់ឆ្វេងរបស់អាចារ្យយ៉ាចូលទៀតពីអាចារ្យមកគីវយ៉ាទាត់មួយទៀតទាត់ឆ្វេងមួយទៀតទាត់ស្ដាំទៅមួយទៀតមិនយកដើរចូលចូលដល់ចូលទាត់សងស្ដាំទៅវិញរបស់វិញហងទៀតចាប់ចូលកែងវិញកែងវិញទៀតបាទចាក់ពីសងរបស់អាចារ្យចាក់គុំស្អីទៅមួយទៀតគុំសងវិញគុំសងវិញទៀតចាក់គុំសងទៅគុំទៅវិញគុំមួយទៀតគុំរបស់អាចារ្យគុំវិញហងចាក់ទៅអាចារ្យចូលវិញចូលវិញវិញចាក់មកគុំទៀតចាក់មកគុំវិញទៅទៀតបាទទៀតទៀតណែដល់វិញទៀតចាក់ទៅជួយមួយទៀតអាចារ្យចំគុំទៅឯស្ដាំចាក់មកគុំទៀតចាក់មកគុំទៀតបាទយកជើងទៅបានអូយបាទមិនធម្មតាទេ ចាប់ទឹកទី1 end of first round ទឹកទី2 round 2 បាទយើងបន្តទស្សនាការប្រកួតជាបន្តទៀតបាទទឹកទី2 round 2បាទគឺបាទគុណគុណហុកបាទគុណកីឡាករហើយចាំបាទទឹកទី1ទៅបាទឥឡូវយើងចាប់បានតាមដៃនេះជាបន្តទៀតហើយបាទមិនហុកបាទទៅរំទៅទៅយើងបាទបាទរំទៅទៅបាទហើយនេះទៅជាបន្តទៀតបាទមួយអាយជាប្រយោជន៍បាទគឺต้องបាទចូលបាទ40ទៅ3ដងទៅប៉ុណ្ណោះបាទបាទចូលបាទចូលបាទហុកបាទបាទហើយចាំទៅស៊ីទៅស៊ីទៅទៅទៅ គូស បាទឥឡូវយើងបកសមកសុំលៀងថ្មិញដីសិនបាទលេងបាទក្រសួងការពារថ្មិញទៅដល់ល្អកុំឲ្យមិញបាទដើម្បីថាកុំឲ្យមានបញ្ហាណាមួយខ្ញុំបាទមិនរួចប្រាប់ថាឲ្យខាំឲ្យចូល ដល់ការប្រកួតទី1 មួយខ្ញុំចង់ខាំចូលដល់ដៃនេះខ្ញុំអត់ទេដល់ទុំចរាឥឡូវទៅបាទហើយចាំបាទចូលទៅបាទកែស្ដាប់បាទដើម្បីខាំការរបស់ហើយចាំចូលទៅបាទបាទស្ដាប់របស់ អេបង 2 3 4 5 6 7 8 មានភាពតស៊ូជាមួយនឹងការប្រកួតបាទនេះទៅចូលម្ដាយស្ដាំខាងនេះបេះទៅទៅម្ដងទៅម្ដាយស្ដាំទឹកអូនបឹះល្បូតទៅវិញមកបន្តិចទៅម្ដងទៀតបាទទៅខាំជាប់ទៅវិញបានបន្តិចអត់តល្បូតមកទៅតទៀតបុកម្ដាយស្ដាំទឹកចូលធៀបទៅម្ដាយទៀតគិតបានបន្តិចបាទអូយបងប្អូនហើយនេះបាទនេះ ទឹកទី3ដែលជាទឹកផ្ដាច់គ្រាប់ Final round បាទទឹកទី3ទៅសើដល់វិញហុងណាមុខអត់មានក្រហមមានស្នាមទេបាទអាការបាក់មុខវិញសម្បត្តិទៅយ៉ាងណាមុខអត់ស្នាមទេវិញហុងបាទឥឡូវទៅម្ដងទៀតទៅយ៉ាងណាអត់ទេបាទលោកអាជ្ញាកណ្ដាលឲ្យសញ្ញាថាមិនអាចឲ្យបន្តការប្រកួតបានទេដោយលោកអាជ្ញាកណ្ដាលគិតគូរពីសវត្ថិភាព។ បាទរបស់កីឡាករម៉ារុកបាទបាទនេះគឺជាមួយដែលខ្ញុំទៅបំផុតក្នុងការកាត់ដីបាទរបស់លោកគ្រូថៃនេះបាទអញ្ចឹងបងប្អូនបានឃើញជាមួយនឹងការប្រកួតបាទគឺចប់សពគ្រប់នៅត្រឹមដើមទឹកទី3នេះ តាមរយៈការផ្ដួលដៃគូឲ្យសន្លប់ទៅក្នុងទឹកទី3ជ័យជំនះបានទៅលើបង្គោលក្រហមធុនមីងហុង។